Hai giờ nào cái này nhâm sam đi chúng môi năng 3 nè 4 nè sky bên đó và ní Audi red hay năng root cái này khi chọn supply năng cái này của can thưa bị tổ yêu ấy để sao thì môi là vô càng nghe thì pi là vô người té hai bánh hai chọn tiết sinh tiết trắng ở thời ban thưa bị tổ chạy để ở đó nè bạn cười trắng á hai người chọn supply năng cái nàyต่อ bị đại trên này mòn hái cứ nhau mà đại trên này sky mà đòn hai người nữa phải chơi zoom lấy cứ zoom lấy con sky cứ cô rằng ní cứ việc cả bàn phải chỉ mà khai chuyện ấy vì chấp đam Jesse chuyện ấy vì ai phải đọc vì mai vì bạn nó dù thon đá chấp vì mà khai tới cứ vì ai đọc đó vì ai những chuyện này tôn bạn ấy chẳng bắt vì môn là vì đọc đó không lòng tôi mà khai nó cứ như bạn sạ là bò vì si cho mùi năng Royal cái nên Maxi Starter Maxi Starter គឺចាប់ពីមួយខែចាប់ពីផ្ដាច់ដោះឬក៏ចាប់ដើមពីកូនឆ្កែយើងចាប់ដើមចេះលិតទឹកស៊ីចំណីស្អីទៅអាហ្នឹងគឺយើងអាចលាយជាមួយនឹង Maxi Starter ហ្នឹងឲ្យវាស៊ីអញ្ចឹងណាបន្ទាប់ពីយើងវាស៊ីបានហើយអាចចាប់ពីមួយខែកន្លះទៅ2ខែគឺនៅក្នុងនេះអាចចាប់ដើមបដូរគ្រាប់ចំណីឲ្យទៅជា Maxi Puppy វិញព្រោះ Maxi Puppy យើងគ្រាប់ធំជាងអញ្ចឹងណាហើយដោយសារវាអត់ទាន់ត្រឡប់ជាមួយនឹងគ្រាប់ធំចេះ Maxi Puppy នេះគឺខ្ញុំនឹងលាយវាជាមួយនឹងកំប៉ុងនេះនៅក្នុងនេះឃើញគឺជា starter សម្រាប់មេរបស់វាស៊ីក៏បានឬក៏សម្រាប់ឲ្យ baby dog មានន័យថាសម្រាប់កូនឆ្កែដែលទើបកើតហើយបានមួយខែទៅ2ខែហ្នឹងគឺយើងអាចលាយកំប៉ុងនេះព្រោះកំប៉ុងនេះវាចំណីវាទន់អញ្ចឹងណាលាយជាមួយនឹងគ្រាប់ចំណី Maxi Puppy នេះទៅគឺធ្វើឲ្យវាកូនឆ្កែរបស់យើងវាស៊ីស្រួលហើយវាសម្បូរជីវជាតិសារជាតិនៅក្នុងការលូតលាស់បំពន់ទៅដល់ខួរក្បាលឆ្អឹងហើយនឹងសារពាង្គកាយរបស់វាហើយនឹងជំនួយដល់ពោះវៀនវាកុំឲ្យមានបញ្ហារាគរូសឈឺពោះវៀនឈឺអីចឹងណានេះអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងប្រាប់អ្នកអំពីការដាក់ចំណីឲ្យកូនឆ្កែរបស់ខ្ញុំអញ្ចឹងនៅនេះឃើញស្នាមនេះគឺគ្រាប់វាប៉ុណ្នេះគឺវាធំជាងMaxi Starter ហ្នឹងហើយដើម្បីដាក់វាគឺដាក់មកល្មមទៅសម្រាប់ចំនួនឆ្កែរបស់នៅនេះប្រហែលអញ្ចឹងណាអូខេហើយខ្ញុំថាខ្ញុំមិននៃវត្តទេឥឡូវស្មានសិនទៅស្មានទៅប៉ុណ្ណេះទៅដាក់ឲ្យវាហើយគឺយើងអត់អាចយកចំណីគ្រាប់ទាំងអស់ហ្នឹងយកទៅឲ្យវាស៊ីភ្លាមបានទេព្រោះវាហឹងព្រោះកាពះពោះវៀនរបស់វាអត់ទាន់ចេះបំបែកនឹងលឿនអញ្ចឹងណាអញ្ចឹងវាធ្វើឲ្យវាស៊ីទៅមានបញ្ហាលមួកាពះឈឺអីទៅជារាគរូសឬក៏អីចឹងទៅអញ្ចឹងមុននៅក្នុងនេះឲ្យវាស៊ីគឺនៅក្នុងនេះត្រូវត្រាំជាមួយនឹងទឹកឲ្យវារីកល្អសិនអាចនឹងត្រាំជាមួយនឹងលាយជាមួយនឹងទឹកស៊ុបឬក៏លាយជាមួយនឹងទឹកក្តៅអ៊ុនហើយនឹងអ្វីសំខាន់គឺដាក់ជាមួយនឹងទឹកស្អាតចឹងណាហ្នឹងហើយយើងត្រាំវាយើងដាក់វាប៉ុណ្ណឹងមកខ្ញុំត្រាំវាមកសន្ទុះឲ្យវារីកចឹងណាអូខេឥឡូវកំឡុងពេលរងចាំគឺខ្ញុំដាក់វាចូលនៅក្នុងធុងសិនដើម្បីស្តុកទុកឲ្យពួកវាស៊ីហើយតើតាអាយុបាន7-2ខែអីអាហ្នឹងมันអាចអ្នកណាដែលគាត់ចង់ចាំពូជឆ្កែ Belgian Malinois អាចតាក់ទងមកខ្ញុំបានព្រោះអត់មានច្រើនទេគឺមានតិចតួចអូលៀងមកហើយចាប់ដើមមកលឹមហើយអូខេ so up អូខេអញ្ចឹងឥឡូវចំណីគឺនៅក្នុងឯឃើញគឺវារីដែរគឺយើងត្រាំមកវារីកអញ្ចឹងគឺនៅក្នុងឯឃើញគឺយើងអាចចម្បាច់វាបែកខ្ទេចអញ្ចឹងណាអញ្ចឹងវាធ្វើឲ្យកាពះពោះវៀនរបស់ពួកវាងាយស្រួលក្នុងការកិនខ្ញុំនឹងលាយវាជាមួយនឹងចំណីកំប៉ុងនេះគឺ
starter សម្រាប់លាយជាមួយនឹងចំណីគ្រាប់របស់យើងហ្នឹងដើម្បីឲ្យវាទន់ៗឲ្យមានរសជាតិអញ្ចឹងណានេះនឹងសម្រាប់កូនឆ្កែឬក៏យើងឲ្យទៅឲ្យមេវាស៊ីក៏បានដែរព្រោះអាហ្នឹងវាជំនួយទៅដល់រាងកាយរបស់ម៉ែវាឲ្យម៉ែវាមានសុខភាពល្អផលិតទឹកដោះបានច្រើនអញ្ចឹងណាអ្នកគ្នាអូខេចឹងអូចឹងនៅឃើញគេវាមានអារម្មណ៍ថាវាខាប់អញ្ចឹងយើងលាយវាអញ្ចឹងមកឬដល់វាមិនចង់លាយក៏បាននៅនឹងឯងដាក់ឲ្យវាសត់ក៏បានបើសិនវាចូលចិត្តស៊ីអញ្ចឹងណាតែវាអត់សូវចូលចិត្តស៊ីទេនឹងអាចសាក់លបងអាហ្នឹងទៅដើម្បីឲ្យវាស៊ីទៅស្រួលឬក៏នៅដូចខ្ញុំប្រាប់អញ្ចឹងគឺនៅអាចដាំទឹកស៊ុបឬក៏អីថែមដើម្បីដាក់លាយជាមួយនឹងគ្រាប់ចំណីធានហ្នឹងទៅដើម្បីឲ្យវាមានរសជាតិថែមទៀតអញ្ចឹងណាអានឹងក្នុងករណីដែលកូនឆ្កែរបស់អ្នកនេះវាអត់តន់ទ្រលាប់មែនទែនជាមួយនឹងការស៊ីចំណីគ្រាប់អញ្ចឹងយើងចំបល់វាចូលគ្នាអញ្ចឹងមកហើយយើងអាចយកទៅឲ្យកូនឆ្កែរបស់យើងស៊ីបានហើយគាត់ថាមុនដំបូងឃើញចំណីគ្រាប់ហ្នឹងតិចទេប៉ុន្តែដល់ពេលយើងត្រាំទឹកទៅវាហិចខ្លាំងអញ្ចឹងណាអញ្ចឹងវាធ្វើឲ្យពវៀនកាពះរបស់កូនឆ្កែរបស់យើងវាងាយស្រួលនៅក្នុងការបំបែកអញ្ចឹងខ្ញុំចែកវាជា4ចេះព្រោះឆ្កែខ្ញុំទាំងអស់មាន4អញ្ចឹងវាស៊ីមកល្មមទេគឺមួយថ្ងៃគឺខ្ញុំដាក់ឲ្យវាស៊ី3ដងព្រោះតែយើងឲ្យវាស៊ីច្រើនដងច្រើនពេកក៏វាអត់ល្អដែរវាអត់អាចកាពះវាអត់អាចបែកលឿនអញ្ចឹងណារំលាយលឿនអញ្ចឹងវាអាចនឹងមានការរីករុះរីកអីដោយសារចំណីរបស់យើងឲ្យវាឲ្យស៊ីច្រើនអញ្ចឹងណាយើងសុខចិត្តឲ្យវាស៊ីតិចប៉ុន្តែឲ្យវាច្រើនដងហើយឲ្យវាក្លៀនកុំឲ្យវាស៊ីម្ដងមកឆ្អែតបែកពោះអត់ទេហ្នឹងហើយអញ្ចឹងទៀតខ្ញុំនឹងយកទៅឲ្យវាស៊ីអញ្ចឹងនេះអ្នកនេះអាចដាក់អាហ្នឹងសតក៏បាននៅពេលដែលកូនឆ្កែអាយុមួយខែឬក៏ចាប់ដើមផ្ដាច់ដោះឬក៏ចាប់ដើមមេឆ្កែរបស់យើងលែងសូវមានទឹកដោះកូនឆ្កែរបស់យើងវាចាប់ដើមអាចស៊ីបានគឺក្នុងនេះអាចចាប់ដើមដាក់ចំណីតុននឹងឲ្យវាស៊ីក៏បានដែរអញ្ចឹងណាឬមិនដាក់ចំណីកក៏បានដែរតែគាត់ថាយល់ល្អគឺនៅក្នុងនេះត្រូវលាយជាមួយនឹងចំណីគ្រាប់ Sea Starter ឬក៏ Maxi Puppy Okay, hello little boy. Okay, okay,គឺរៀងកូនឆ្កែ Okay អានេះពណ៌កាត់ទៅឌីហើយសអាម៉ានគឺវាស្រៀងកាត់ទៅម៉ែឲ្យវាកាត់ទៅរ៉ានីច្រើនជាងវា Okay ទៅអញ្ចឹងគឺខ្ញុំមានតែ4គ្រាប់ទេហើយមានមួយញីនេះគឺកក់ទុកហើយសល់3ទៀត Okay អញ្ចឹងឥឡូវខ្ញុំដាក់ឲ្យវាស៊ីតាHello, boy. Go. Yes. That's good boy. Okay. ចឹងនៅឃើញគឺវាចាប់ផ្ដើមស៊ីហើយគឺស៊ីឆ្ងាញ់មែនតើHello boy. Okay អញ្ចឹងបន្ទាប់ពីធម្មតានៅពេលខ្ញុំដាក់ឲ្យវាស៊ីនៅពេលផឹកចឹងហើយគឺខ្ញុំនឹងនិយាយថាដាក់ត្រាំងវាបន្តទៀតសម្រាប់វាពេលថ្ងៃហើយពេលថ្ងៃខ្ញុំត្រាំវាបន្តទៀតសម្រាប់ពេលល្ងាចចឹងអញ្ចឹងយើងត្រាំវាបន្តទៅយើងវាអត់ខាតពេលយើងចាំយូរអញ្ចឹងណាគ្នាហើយមើលពោះមើលឡើងកប៉ោងនេះញីហេ hello girl little boy come on hello boy look at the boy okay
មកធ្វើស៊ុបទៅបាយពួកវាហើយនឹង3 4នាក់នោះហើយស៊ុបគឺមានដាក់ជាមួយនឹងអានទូមួយនេះហើយនៅឯឃើញគឺអានទូមួយនេះគឺចេះថាវាទូថ្លៃអញ្ចឹងណាអូខេឥឡូវខ្ញុំយក4កំប៉ុងនេះយកទៅឲ្យអា4អ្នកនៅវាស៊ីដែរឲ្យវាស្គាល់រសជាតិព្រោះវាខានស្គាល់រសជាតិនឹងយូរហើយហេណ៎មកលើហេStay, wait, Bruce, Rani, Odie. Give it. Yep. Up. Oh yeah. Up. Yep. That's it. Yep. Sit. Red. Now. Sit. Good boy. Anina. Yep, Anina. Good boy. Liam, look at me. Yes. Yes. Good boy. Okay. Cho nên này khi cứ vô việc có chút chất xì đái. That's good boy. That's good girl. That's good boy. Look at me. That's good boy, right? Nice. Good. Now, off. Rồi, này gọi là ngàyนี้คือก่อนจองพายของปีการดัชนีโกนชายไปย้อมขนมลองเปียอยู่เวียมาคายแต่ปีคายแต่ใบคายนั้นแต่ตายังกลัวดัชนีเวียเก็บมาใช้นะเพราะฉะนั้นเยอะดักเวียเปียเปียเปียกาคบปัจจัยกับเวียอันนั้นเธอเอาโกนชายนั้นเวียสกเวียเอาออกสกเวียตัวโครมเวียจกซ้ายเวียเอาหมอม้วนเวียเอาคลาฮันคลีคลาเวียชื่อสกัดไอเชิญจังนะจิตพิเศษคือជំងឺបញ្ហារបស់វាឬក៏បញ្ហាដែលវាយើងដាក់វាប្រឡែងទៅពីទៅពីឲ្យវាលិតអីផ្សេងលិតមេរោគឬក៏អីជាពិសេសគឺរឿងបញ្ហាមេរោគប៉ាវ៉ាវីរុសចឹងណាអញ្ចឹងគឺវាសំខាន់មែនទែនសម្រាប់អ្នកដែលគាត់មានកូនឆ្កែពូជហើយកូនឆ្កែធម្មតាគាត់យើងត្រូវធ្វើដូចគ្នាអញ្ចឹងណាគាត់ថាតែយើងមានពេលវេលាសម្រាប់ពួកវាអត់ចឹងណាគ្នាអញ្ចឹងសម្រាប់អ្នកឆ្លៃពួកវាចឹងគួរតែគិតគូរពួកវាហើយដាក់ជានៃថែទាំវាអីឲ្យបានត្រឹមត្រូវចឹងណាគ្នាចឹងអរគុណច្រើនដល់អ្នកសម្រាប់តាមវីដេអូហើយសម្រាប់អ្នកចូលចិត្តហើយខ្ញុំធ្វើវីដេអូឲ្យបានច្រើនយកឲ្យកាន់តែច្រើនជាងនឹងថែមទៀតដើម្បីឲ្យបានទស្សនាអាចនឹងមានវីដេអូចែករំលែកអីផ្សេងៗទៀតច្រើនចឹងណាសម្រាប់ខ្ញុំ
ពេលតនេឆនឧស្សាហ៍ធម្មតានៅនេះហើយខ្ញុំក៏ដូចតែគ្នាទេគឺពេលវេលាពេលច្រើនគឺតែការអូស៊ីដើម្បីយកគ្រប់គ្រងឧស្សាហ៍ហើយនឹងមួយទៀតនោះគឺពួកវាទាំង3ទាំង4នាក់នេះហើយrate វាចង់ផ្ទះថ្មីអញ្ចឹងសិនដើម្បីចាស្លាញ់ពួក Belgian Malinois ហ្នឹងអាចសាក់សួរខ្ញុំបានពួកដោយសារខ្ញុំវាមានច្រើនពេកខ្ញុំចេះតែណាត់វាអញ្ចឹងក៏ទុកវាចាំរហូតដែរដល់ពេលអញ្ចឹងទៅអ្នកផ្ទះអីគាត់និយាយច្រើនអញ្ចឹងណាអញ្ចឹងក៏ចង់ឲ្យ rate ហ្នឹងវាមានផ្ទះថ្មីមានចាស់ថ្មីអញ្ចឹងណានេះអញ្ចឹងអាចតាក់ទងខ្ញុំបានអូខេអញ្ចឹងអរគុណច្រើនណាស់នេះជួបគ្នានៅវីដេអូបន្តទៀតគេអរគុណច្រើនជម្រាបលាបាយ